ថ្ងៃនេះជាថ្ងៃទី 26 ខែកញ្ញាឆ្នាំ 2023នៅវេលានេះម៉ោង 6:00យប់ម៉ោងនៅទីក្រុងបងរិអាល់នៃប្រទេសកាណាដាម៉ោងនៅកម្ពុជាស្មើនឹងម៉ោង 8 ព្រឹកនៃថ្ងៃទី 26 កញ្ញាបងមុនចាប់តាមធ្វើការវិភាគសូមស្ដាប់ជំរាបមួយបទក្រុមចំណងជើងថាស្មារតីនៃយុវជននិងយុវតីខ្មែរដែលមានសម្ដែងដូចតទៅនេះបង យុវជនរំលឹកដល់ស្មារតីយុវជនរួចហើយបងឥឡូវតទៅនេះសូមធ្វើការវិភាគព្រឹត្តិការណ៍ដែលកើតមាននៅប្រទេសកម្ពុជាបងមុនចាប់ផ្ដើមអធិប្បាយព័ត៌មានសំខាន់សូមនិយាយពីការឆ្លងរោគបងថ្ងៃនេះឆ្លងរោគ បន្ថែមទៀតទៅស្លាប់បងនិយាយស្លាប់ស្លាប់2000 2300នាក់បងឡើងដល់300ស្លាប់2300នាក់ហើយបូករួមសរុបឆ្លងគឺឆ្លងម៉ាសែន10000នាក់ ក៏ទៅជាង 10000 ដែរ11000នាក់ឯឆ្លងកើនរាល់ថ្ងៃកើនរាល់ថ្ងៃដូច្នេះរោគមិនទាន់ស្ងប់ទេគឺនៅកម្ពុជាមកកន្លែងខ្លះស្ងប់នៅប្រទេសខ្លះគេស្ងប់ហើយទី1ដោយការចាក់វ៉ាក់សាំងសំខាន់សំខាន់វ៉ាក់សាំងល្បីឈ្មោះផងផងទី2មានការថែទាំខ្លួន នៅសារ៉ាអាមេរិកដែលអាត្មាទៅប្រមាណអាទិត្យមុននេះគេបើកទៅលេងទៅហើយគឺវត្តពុទ្ធសាសនាគេបើកឲ្យធ្វើបុណ្យធំធំអត់មានកំណត់ចំនួនមនុស្សទេបើថាទៅនឹងចិត្តតែ 1000 នាក់ខ្លះពាក់ម៉ាស់ខ្លះអត់ពាក់ម៉ាស់ទេទៅបានប្រាំថ្ងៃ ទៅមកទៅមកបូករួមមកទឹកហ្នឹងបងប៉ុន្តែលើកសតហៈមិនឲ្យលើសពី7ថ្ងៃ6រាត្រីឲ្យមកភ្លឺនៅវត្តដើមវិញគឺរាត្រីទី 6 លើកសតហៈទៅក៏មានកិច្ចដែលសំខាន់ដូចគេនិមន្តទេសនាគេនិមន្តទៅរួមពិធីបុណ្យផ្សេងៗសុសុប្រសងសុទ្ធសុខទុក្ខប្រសងវិណពេតឬក៏
គោរពបុព្វជាទៅទទួលនិច្ឆធម្មយថាព្រោះត្រូវលើកសត្តហៈទៅបានគុណយកកាល7ថ្ងៃ6រាត្រីព្រោះលើកគេដូចជាមិនបត់ធ្ងន់ទេហើយទូទូរីទៅធ្វើដំណើរទៅមិនដូចសុខខ្មែរថាដល់ទៅចតតលិស័មកទឹកពីទឹកជាងទេ គេគ្រាន់ឲ្យពិនិត្យធ្វើតេស្តមើលក្នុងរយៈកាលមុនឡើងកប៉ាល់ឡោះ72ម៉ោង72ម៉ោង2-3ថ្ងៃហ្នឹងឯងទៅហើយកាន់តែសម្បត្តិនឹងទៅគឺពិនិត្យមើលតាម immigration គាត់សូមអន្តោប្រវេសន៍គេមើលទៅថាអត់មានប៉ូស៊ីទីវ អត់មានវិជ្ជមានអត់មានការរោងនោះទេគេបើកទៅទៅអត់មានដាក់ទៅអូតែលធ្វើចតតាលិសាទៀតទេអត់ទេតមកវិញក៏អត់អីដែរយកសម្បត្តិទៅតេស្តហើយហ្នឹងគឺគាត់ធ្វើថ្មីទៅក៏បានដែរបើមិនតឹងតែងអីទេអាត្មាទៅអត់តឹងតែងទេក៏ទៅនៅបញ្ញាពេទ្យសិតអាស្រ័យស្រីមីកាស្យុងគេគាត់មើលមុខមើលមាត់ ប៉ាសពតរបស់ខ្លួនហើយនឹងឲ្យទៅប្រហែលខ្ញុំនិយាយស្គាល់ហើយបន្តទៅអឺឲ្យធ្វើចតតាលិខិតកន្លះខែអស់លុយគេកាក់ច្រើនណាគេជួលហូតែលចំណីចំណីហូតែលផងចំណីអាហារបរិភោគផងទូរីគេមិនចង់ទៅឬអស់លុយកាក់ច្រើនទៅបើយើងទៅធ្វើបន្តថាឲ្យមានសម្បត្តិឬធ្វើតេស្តពី ពីប្រទេសប្រទេសខ្លួនមកហើយមកដល់មានសម្បត្តិហ្នឹងលេខអីហ្នឹងឯងគេចាក់ថ្នាំបានពីរដងហើយប្រទេសធំៗគេចាក់ថ្នាំហើយបាទហើយមួយទៀតអត់អីអស់នៅថៃឬលើកសត្វតាលើកចតតាលិសាដែរបើលើកគេបន្ថយមកទឹកពីទឹកបន្ថយមកទឹកខ្លីព្រោះទូរីនថៃចូលទេសចរលុយរាប់ពាន់លានដុល្លារ ឬថាដូចនិយាយផ្សេងមិញដូចថា40,000 40លានណាចូលទៅសុខថៃចូលច្រើនណាបងខ្មែរមិនទាន់ដល់10លាននេះឥឡូវសូមធ្វើវិភាគប្រតិការកើតមាននៅកម្ពុជាអឺហើយនិយាយពីសិទ្ធិទទួលយកព័ត៌មាននឹងយូរឆ្នាំហើយប្រហែលអត់ចេញសោះ ច្បាប់ទទួលព័ត៌មានរបស់ប្រទេសកម្ពុជាផ្ដើមឡើងយូរឆ្នាំហើយប៉ុន្តែពុំចេញពង្រួចសោះច្បាប់ណាដែលជាសិទ្ធិរបស់ពលរដ្ឋខ្មែរហ្នឹងអញ្ញាធរខ្មែរតែងតែបង្ហើយបង្អង់មិនងាយចេញរួចទេច្បាប់នេះផ្ដើមឡើង ចាប់ពីទសវត្សរ៍ទីច្រើនទសវត្សរ៍មកហើយដោយប្រជាជនទុកច្បាប់នេះដើម្បីរំលោភសិទ្ធិបុរដ្ឋកុំឲ្យច្បាប់នេះចេញរួចនឹងរឿងច្បាប់ទទួលយកព័ត៌មានបាន ទៅច្បាប់ឲ្យដឹងទៅប្រើប្រាស់ច្បាប់ឲ្យដឹងហើយដឹងព័ត៌មានអត់មានលក្ខបាំងទេតែបីសំណុកពលរដ្ឋតាមដានព័ត៌មានផ្សេងៗនឹងសិទ្ធិទទួលយកព័ត៌មានហ្នឹងពុំឲ្យងាយឲ្យចេញទេតឹងតែងណាស់ហើយប្រទេសគេធ្វើឲ្យចេញយូរហើយពុំខ្មែរនោះបិទបាំង កុំឲ្យចេញសិទ្ធិបរដ្ឋកុំឲ្យបរដ្ឋដឹងនោះវាគុំនេះគុំនេះគឺថាមិនឲ្យដឹងលក្ខការហូតទាំងថ្នាក់ជាន់លើជាន់កណ្ដាលលក្ខការមិនឲ្យជាបរដ្ឋដឹងសំណុកនឹងលោបសិទ្ធិណាព្រោះតែឲ្យដឹងដឹងសិទ្ធិរបស់ខ្លួនហើយលោបអត់បានព្រោះតែពួកកុំនេះឬក៏ពួកផ្ដាច់ការនឹងច្រើនតែលាក់បាំងព័ត៌មានសម្ងាត់របស់ខ្លួន លាក់មកជាបរដ្ឋដឹងទេតែលាក់មកដឹងបានថាបិទសិទ្ធិបរដ្ឋ
nông môi môi tiết với sầm khăn môi tiết đầm nàng ria xa rò đầm rích bàn thay anh tha sầm nà chấp bắp ế ổ xe sập bốn bẹt bốn mối Krong chum long chung tha chmap bajir to batai Kamichir chnam peepon ma pay mui. Thu lang dam bay nat ton a kam dol papichir chun kmai nay papich the dol nat ton kam dol anya to kmai ba papichir chun kamichir. ដែលបនិបានបំផ្លាញរបបជាតុបតីហើយហើយចង់ដាក់តនកម្មវាចង់ឲ្យស្បាប់របបជាតុបតីវិលត្រឡប់មកវិញគឺជាភាសាឲ្យគណៈបកសង្គ្រោះជាតិ Will Maton Yo by them traveling wing for Oklahoma Corp. Unbetook Chalter, but the tea, but she recommended Lanaco. Bumplan Chanter recommended to Minto, Papi John to cut to Wota, Tolaka, and the Tiki, cut to Papi John, I took off the bab. But not Tolaka, but no boy Papi John. អំណាចប្រមូលផ្ដុំនៅលើមនុស្សម្នាក់ឬក៏បកមួយគឺបកប្រជាជនកម្ពុជាព្រោះទាំងអំណាចស្ថាប័នទាំងបីអំណាចទាំងបីគឺអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការអឺមូលរួមលឿននៅទៅលើអំណាចនីតិប្រតិបត្តិរដ្ឋាភិបាលនឹងអនមាន អនមានតលយៈភាពអនមានបាឡុងហ្នឹងគឺអត់មានយុតិធធក្នុងសង្គមទេបើបើថាអំណាចមិននៅផ្ដុំគ្នាអញ្ចឹងដោយសារសាររដ្ឋអាមេរិកកណៈកម្មការកាងការបរទេសសាររដ្ឋអាមេរិកនៃសភាទាំងពីរបានអនុម័តរួចហើយ ឥឡូវច្បាប់នឹងយកបកលឲ្យសភាហើយសភានឹងបានថ្លែងការថាច្បាប់នេះនឹងឲ្យចេញក្នុងពេលឆាប់ឆាប់នេះគឺក្នុងអាទិត្យក្រោយនេះពេលសប្តាហ៍ក្រោយនេះនឹងយកច្បាប់នេះមកទៅជាជំនឿហើយដើម្បីអនុម័តសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាសំណើស្មាប់នេះ ដែលសភាតំណាងរាស្ត្រអាមេរិកបានអនុម័តរួចហើយនេះនឹងបញ្ជូនទៅសភាពេញអង្គលើកយកមកពិភាក្សាគ្នានៅសម្បត្តិក្រោយនេះដែលជាច្បាប់ទុកជាការបញ្ញត្តិច្បាប់ហ្នឹងគឺតាមសេចក្តីថ្លែងការណ៍របស់អ្នកតតែង ពងរៀងច្បាប់នឹងបានយាយថាច្បាប់អេអសេសពំពំមួយបែបពំបីនឹងចាប់ផ្ដើមអនុម័តមកចាប់ដើមវិសាគ្រាមទោះថាអនុម័តទេទៅវិសាគ្រាសិនទោះប្រាប់ចាំវិសាក្នុងសប្តាហ៍ក្រោយនេះទៅឲ្យច្បាប់ទុកជាការបញ្ញត្តិ ដើម្បីដាក់ទណ្ឌកម្មដល់បព្វជិជនកម្ពុជានៅកាន់អំណាចរបស់ទេកម្ពុជាអំពីការរំលែកគណៈបក្សសង្គ្រោះជាតិទៅរំលែករបបជាតិបតីនិងការគោរពសិទ្ធិមនុស្សយមដោះស្រាយទៅនៃច្បាប់នេះគេទុកជាការបញ្ញត្តិទៅទៀតនឹងថ្លែងការអញ្ចឹងព្រោះច្បាប់បើច្បាប់នោះបានតាក់តែងតាំងពីមុនផងទៅដល់សភាអមេរិកអស់អាណត្តិទៅ បោះឆ្នោតប្រធានាធិបតីទៅអខានឥឡូវហ្នឹងគេអត់ផ្លេចទេគឺគណៈកម្មការការបរទេសរដ្ឋសភាបានលើកឡើងវិញគឺយកស្នើច្បាប់ដដែលហើយមាន
ແລະមួយទៀតប្រសិទ្ធភាពមួយទៀតបានព្រៀងច្បាប់មួយទៀតដូចគ្នាស្ដៀងគ្នានឹងព្រមឲ្យអនុម័តជាមួយគ្នានឹងពីរឡើងពីរដើម្បីមានទម្ងន់របបប្រជាធិបតេយ្យនិយាយរបបប្រជាធិបតេយ្យដូច្នេះបើស្មាមណាដែលសហរដ្ឋអាមេរិកបានចេញមុខថាអាចចេញរួចព្រមបើអង្គការសហប្រជាជាតិយឺតបន្តិចមិនមានគ្នាច្រើនព្រមឲ្យមានប្រទេសនេះប្រទេសនោះមានទំនាស់គ្នាឲ្យខ្លះប៉ុន្តែបើសហរដ្ឋអាមេរិកចេញហើយគឺអាចចេញរួចព្រមហើយបើសហរដ្
ចូលចិត្តសិល្បៈចប៉ៃហ្នឹងគូកុំឲ្យបាត់បង់គូប៉ុនជ្រៀងតាមដំណើរប្រាជ្ញជួនបណ្ដាសរសើរប្រាជ្ញជួនហើយអ្នកស្រុកបរាំងគេឲ្យជ្រៀងពវត្តអាត្មាយុទ្ធដាក់ក្នុងបណ្ដាញសង្គមហ្វេសប៊ុកហ្នឹងមែនទេដាក់ក្នុងវេបសាយអាត្មាឲ្យចុចទៅឃើញហ្នឹងសម្លឹងប្រាជ្ញជួនជាងចប៉ៃពវត្តអាត្មាហ្នឹងហើយពវត្តវិទ្យាពុទ្ធមណ្ឌលនៅគៀនស្វាយខេត្តកណ្ដាលហ្នឹងពួកជ្រៀងរយហិកតាហ្នឹ
ហើយនៅក្នុងសភានឹងយកអលអេយកកុលៃសំដែងធម្មចក្រហើយប្រទេសកាណាដាយកប្រទេសទៅពៀនពុជនីឋានមួយមួយធ្វើច្រើនអររាប់លានព្រោះលើហើយអស់ហើយប៉ុន្តែនៅថែទាំឯងធ្វើកុផែងតទៀតច្រើនទៅទៀត 107 ជាងជប៉ៃដែរហើយជាងប្រវត្តិអាត្មាមួយដែរនៅដាក់ក្នុងបុបផ្សាយបុបផ្សាយអាត្មានឹងដាក់បើចេញទៅលឿនខើជាងជាងជប៉ៃគឺដោយទៅដាក់នៅក្នុង ឡាយនឹងមានបុកសាយអាត្មាដែរទៅអសរលោតនឹងព្រោះបើទៅឃើញក្នុងមួយព្រោះឥឡូវតទៅទៀតជាដល់មកឥឡូវមើលចេះបើបពវិជាជនកែខ្លួនចេះកែខ្លួនព្រោះកុំឲ្យជ្រុលតទៅទីខ្មែរក្រហមជ្រុលធ្វើដល់ជ្រុលណាព្រោះឲ្យកែខ្លួនពេលនេះកុំឲ្យបន្តលោកសិទ្ធិមនុស្សរបបជាតិសុបតៃតទៅទៀតគឺបានស្រីថា បើឲ្យគណៈបក្សសង្គ្រោះជាតិឲ្យដកពាក្យចោទទាំងអស់ហើយពលអន្តរជាតិគឺពុំចង់គំនុំបព្វជិជនរឿងហ្នឹងព្រោះថាបំផ្លាញរបបជាតិទុបតីគឺបំផ្លាញគណៈបក្សសង្គ្រោះជាតិឲ្យមិនព្រមវិលមិនគេនិយាយហើយនិយាយទៀតហើយបើថាព្រមព្រៀងដកពាក្យឲ្យគណៈបក្សសង្គ្រោះជាតិវិលរួមបោះឆ្នោតនៅឆ្នាំ 2022ហ្នឹងប្រហែលគឺគេអបអសាទោះគេស្រាលចិត្តគឺដាក់ទណ្ឌកម្មគេថាគឺធ្វើច្បាប់ហ្នឹងគេធ្វើយ៉ាងបញ្ញាប់ដែរគឺដើម្បីដាក់ទណ្ឌកម្មបន្តទៀតហើយសហភាពអឺរ៉ុបក៏គេគិតដែរប្រទេសអូស្ត្រាលីក៏គេគិតដែរហ្នឹងដាក់ទណ្ឌកម្មទៅប្រទេសកម្ពុជាហ្នឹងព្រោះសពន្ធមិនអមេរិកហ្នឹងព្រោះដូចគេបើថាបព្វជិជនចេះកែខ្លួន
ແລະຄົນໃດຈະគេຈອງບານຕາປະບອບຊີທຸບໃດຄືຄະນະປາສົງຄູຊິດ គេចាត់ទុកដល់ស្លោកខ្លែងខ្លាយព្រោះច្រើនចោលគណៈបកសង្គ្រោះជាតិដូចថាគេចង់ឲ្យគណៈបកសង្គ្រោះជាតិលុលបោះរួមជាមួយគឺខ្មែរខ្មែរកុំឲ្យបែកបែកបែកបាក់គ្នាខ្មែរបិញ្ចេញឆន្ទៈកលាសនគរហើយយើងទាត់ច្រើនចោលអានឹងមិនមែនជាដោះស្រាយទេដោះស្រាយបញ្ហាគឺដោះស្រាយដល់ឫសគល់គឺថាឲ្យឆន្ទៈរិះខ្មែរទៅគោរពឡើងវិញព្រោះអានឹងគេមិនដាក់ទោសដល់ប្រជាជនតទៅទៀតទេហើយគេពងសាវជាវសង្ហើយគេ មានជំនឿទៅមួយទេគឺបបជាជនព្រមខែខ្លួនគេរកកំហុសហើយគឺគេរកកំហុសដាក់ទោសដល់បបជាជនបងប្អូននឹងគេនិយាយអញ្ចឹងគេហើយដាក់គប់ខ្លែងអញ្ចឹងគេហើយកំហុសច្រើនណាស់បបជាតាំងពីកប្រាំសម្លាប់ខ្មែរអស់ច្រើនណាស់យុវជនផងព្រោះធ្វើតាមយួនព្រោះធ្វើតាមយួនគឺអត់មានអត់មាន ប្រជាប្រជាខ្មែរនេះគ្មានការពៀប្រជាខ្មែរនេះបបជាជនពេលយួនចូលនៅក្រមអំណាចយួនព្រោះដប់ឆ្នាំហើយកំណត់ដប់ឆ្នាំនោះតទៅទៀតនៅទៅក្រមអំណាចយួនធ្វើតាមយួនទាំងអស់មានដូចចាន់ស៊ីដូចជាប៉ែនសវណ្ណអីទៅគាត់មិនព្រមអើខុយប្រជាខ្មែរទេយួនសុំអីក៏អត់ព្រមមកគេចាប់គាត់ដាក់គុកនឹងបបជាជនគឺគាត់អំណាចបបជាកោយគាត់ទៀត គឺធ្វើតាមយួនមករួយភាគរយខូចអស់ទឹកដីក៏អត់រវល់បំផ្លាញអីក៏អត់រវល់អញ្ចឹងបើយួនវាទុកវាទុកឲ្យរហូតដល់សងហើយហ្នឹងអញ្ចឹងបើអន្តរជាតិទាំងមូលគេជួយប្រទេសកម្ពុជាព្រោះហើយបពាជាជននឹងយួននៅកោចិននៅកោចបំផ្លាញកិច្ចព្រមព្រៀងសន្តិភាពនៅប្រទេសបារាំងទៀតហើយអន្តរជាតិជួយរហូតដល់ បោះឆ្នោតអាណត្តិទី1ហើយជួយរៀបចំរដ្ឋធម្មនុញ្ញឆ្នាំ1993គឺជួយពីនឹងវាអស់ហើយទៅខ្មែរជួយខ្លួនឯងគឺថាឲ្យប្រងប់ប្រងំជាតិខ្លួនឯងឡើងវិញបើបពាជាជនសុខចិត្តកែខ្លួនទៅគឺថាបើជាបានសុខទាំងអស់គ្នាព្រោះឲ្យបំពរកែទេឆ្នាំ 2022 2023នៅតែច្រើនចោលគណៈបសុគ្រោះជាតិទេវើហើយបពាជាជននៅហ្នឹងមិនឥឡូវអស់មណ្ណាត់ទេទៅអត់ថែមមណ្ណាត់ទេអត់បានទេអត់បានដាច់ខាតគឺអន្តរជាតិគេអត់សុខចិត្តទេប្រជារាស្ត្រខ្មែរក៏អត់សុខចិត្តដែរព្រោះនឹងក្រោកឡើងអំណាចពលរដ្ឋខ្មែរនឹងក្រោកឡើងប្រឆាំងទប់ទល់នឹងបពាជាជនកម្ពុជាហើយអន្តរជាតិគឺធ្វើទាំងឡូវព្រោះមិនយល់មិញហើយថាគណៈកម្មការសភាអាមេរិកទាំងពីរគណៈនោះចេញពីគណៈហ្នឹងគេអនុម័តរួចហើយយើងប្រជាធិបតេយ្យកម្ពុជាឆ្នាំ 2021 ហ្នឹងគេដាក់ឲ្យសភាពេញអង្គអនុម័តនៅសប្តាហ៍ក្រោយនេះព្រោះអនុម័តហើយជូនទៅប្រតិភិអនុម័តគេទៅគ្នាអស់ហើយអនុម័តយ៉ាងប្រញាប់ហើយពីមុនបានអនុម័តម្ដងហើយនៅសភាជាតិ 100% អនុមិនចំទាស់ម្នាក់ក៏អត់ដែរ100%សភាតំណាងរាស្ត្រជាង400នាក់ហ្នឹងពោអនុម័តជាឯកច្ឆានបងហើយព្រឹទ្ធសភាហ្នឹងឡើងពន្យល់ទៀតឥឡូវហ្នឹងព្រឹទ្ធសភាប្រាំងពន្យល់ច្បាប់មួយទៀតគឺច្បាប់ប្រជាធិបតេយ្យដដែលហ្នឹងដូច្នេះទៅព្រឹទ្ធសភាក៏អនុមិនចំទាស់ដែរអនុម័តហើយនឹងបញ្ជូនឲ្យប្រធានាធិបតីចូលបៃតងនឹងទៅ ចុះលេខាដើម្បីប្រើការជាផ្លូវការដាក់ទណ្ឌកម្មយ៉ាងខ្លាំងបំផុតទៅលើបពាជាជនកម្ពុជាព្រោះនឹងទោសធនៈនៅកែអត់ដែរបើកែបានតែបពាជាជនកែពេលនេះទេតែដោះហួសពេលគេលែងគេអាចគេធ្វើទោសហើយទៅហើយតុលាការគឺរនីតិធម៌ភាពទៅអ្នកប្រព្រឹត្តអក្រិតអវជ្ជៈទោសនោះគឺឥឡូវគេសាវជាអស់ហើយទាំងបោកកបបែកទាំង ធ្វើបាតកម្មបំបញ្ញបាញ់បាតកោអីហ្នឹងគេសម្រាប់អ្នកវិភាគនយោបាយឬលោកខែមលីហ្នឹងគេស្រាវជ្រាវជិតចប់ហើយទៅហើយគេយក
ទៅប្តឹងតុលាការអន្តរជាតិហើយតុលាការហ្នឹងឥឡូវវាបំបែកទៅទៀតថាឲ្យទៅប្រទេសណាប្រជាពលរដ្ឋនៅប្រទេសណាដែលមានរឿងតាក់ទងគូសាខ្លួននៅទៅគេសម្លាប់អាចប្តឹងតុលាការនៅប្រទេសហ្នឹងបានពោះទៅលើយ៉ាងទៀតមានតែ អាចកាត់ទោសបានទោសអាចកាត់ទោសបានហើយគេបោកជាងទៀតដូចតែបើប៉ះវិជាជនចង់កុំឲ្យមានរឿងតទៅទៀតកុំឲ្យគេដាក់ទណ្ឌកម្មកុំឲ្យគេកាត់ទោសតទៅទៀតមានតែការខ្លួនពេលហ្នឹងការខ្លួនពេលហ្នឹងមុនដាច់ឆ្នាំ2026នេះគឺឲ្យគណៈបកសង្គ្រោះជាតិនឹងរៀបចំខ្លួនដើម្បីទៅបោះឆ្នោតមានតែប៉ុណ្្នឹងឯងហើយគាត់អានឹងទម្លាក់ចោលភ្លាមគឺថាស្ថានភាពធូរហើយការ រោគលេសដើម្បីប្រឆាំងបព្វជិជនទៅតុលាការអន្តរជាតិគេអាចពិចារណាផ្អាកកុំឲ្យមានរឿងតទៅទៀតប្រសិនបើបព្វជិជនសុកចិត្តកែខ្លួនឲ្យរបបជាធិបតេយ្យក្នុងនៃបង្គោលមួយជាតិឡើងវិញអានឹងគេបើជាគេបង្អង់ព្រោះស្ថានភាពនៅពិភពលោកមានច្រើនណាស់ព្រោះរាប់រយរាប់ពាន់ស្ថានភាពដូចជាបើខ្មែរនឹងជាដោះស្រាយខ្លួនឯងព្រោះគេអន្តរជាតិជួយដោះស្រាយម្ដងហើយ ចំណាយលុយក៏អស់ច្រើនព្រោះប្រព័ន្ធគេអស់ច្រើនណាស់ទៅកិច្ចព្រមព្រៀងសន្តិភាពនឹងគេមិនអាចចោលបានទេព្រោះហើយតែបព្វជិជនធ្វើឲ្យខូចខាតអស់កិច្ចព្រមព្រៀងហ្នឹងព្រោះហើយគេថាបើមិនស្ដាប់គេទេនៅតែធ្វើអញ្ចឹងគេធ្វើតាមច្បាប់ហើយអន្តរជាតិគេធ្វើតាមច្បាប់គេអត់បណ្ដេញតទៅទៀតទេគេធុញទ្រាន់គេណាស់ព្រោះគេធ្វើប៉ុណ្ណឹងហើយហូបងងងងរះអស់ហើយ បែរជាខ្លួនទៅបំបែកវិញឲ្យខ្មែរខ្លួនឯងជួយខ្លួនឯងផ្សះផ្សាចិត្តខ្លួនឯងបែរធ្វើឲ្យគេពិបាកតទៅទៀតគេធុញទ្រាន់គេហើយព្រោះគេលែងបណ្ដៃហ្នឹងអ្នកណាបាក់ណាដែលធ្វើខុសច្បាប់រំលោភកិច្ចព្រមព្រៀងសន្តិភាពនៅប្រទេសបារាំងឆ្នាំ1940ហើយនឹងរំលោភរដ្ឋធម្មនុញ្ញរបស់ខ្លួនដែលថាខ្មែរកាន់របបជាធិបតេយ្យសេរីភូពៈ បាទខ្លួនទៅច្បាប់លេខ61អានឹងខុសច្បាប់ធ្វើនឹងខុសច្បាប់ដល់គេអត់បណ្ដៃតទៀតទេបានគេថាច្បាប់ប្រជាធិបតេយ្យកម្ពុជាឆ្នាំ 2021 មុនមកគេដាក់ថាឆ្នាំ 2020 2019នេះបើឡូវកន្លងផុតហើយគេដាក់ថាកម្ពុជាប្រជាធិបតេយ្យរបស់កម្ពុជាឆ្នាំ 2021 វិញ គេអនុម័តឆ្នាំហ្នឹងហើយគេចាប់អនុវត្តកាត់ទោសបែបមិនខ្មិចហើយជាមួយគ្នានឹងសភុសដែលគណៈបកសង្គ្រោះជាតិបានកំពុងសាវជាវហើយឥឡូវសាចុះលេខាជាបណ្ដំបណ្ដឹងបាន 100,000ហើយបាន100,000ហើយនឹងធ្វើជំរឿនធ្វើបន្តចុះលេខាតទៅទៀតព្រោះបានច្រើនដើម្បីប្តឹងតុលាការអន្តរជាតិ គេថាមានតែផ្លូវនឹងមួយទេឬក៏បង្កើតរដ្ឋាភិបាលពង្រួមមូលជាតិមួយគេពងពងព្រៀតទៅដើរផ្លូវណាមួយដើរផ្លូវទន្ទឹមនៅកម្ដឹងនេះដើម្បីឲ្យបញ្ហានឹងកើតឡើងឲ្យឆាប់តាមបំណងរបស់សហគមន៍អន្តរជាតិស្របតាមបំណងពិភពរដ្ឋខ្មែរដែលចង់បានរបបជាធិបតេយ្យត្រឹមត្រូវវាថាត្រឹមត្រូវបានន័យថាម៉េចស្អីក៏ត្រឹមត្រូវដែរបោះឆ្នោតត្រឹមត្រូវ គោជោបងក៏ត្រឹមត្រូវដូចឲ្យគណៈបកមានទាំងអស់មានភាពស្មើគ្នាចំពោះមុខច្បាប់ទាំងអស់ហើយទៅបីតុលាការអយុធធម៌របស់តុលាការខ្មែរគឺថានៅក្រោមអំណាចរបស់បព្វជិជនក៏ហើយនឹងគេក៏ដឹងដែរគេក៏ដឹងដែរគុំឲ្យថាលក្ខបាំងគេបាននោះគេនឹងចាត់ការរឿងទៀតឲ្យទៅកាត់តុលាការស្ថិតនឹងយុត្តិធម៌ត្រឹមត្រូវ អត់មិនត្រូវកាន់ជើងបកណានេះទោះបីបកកាន់អំណាចក៏ដោយតុលាការទៅនៅអព្យាក្រឹតដើម្បីរយុទ្ធធម៌ជូនសង្គមជូនពលរដ្ឋខ្មែរជូនគ្រប់គណៈបកជូនទៅសង្គមខ្មែរទាំងមូលទាំងរងនឹងគេចង់ឲ្យចឹងប្រទេសគេគេធ្វើចឹងតើបានគេបាឡន់បាឡងក៏ស្មើភាពគ្នាចំពោះមុខច្បាប់
nâng cái chong ở chân tôi hãy phá bà chia chốn ở thời chân và thơ rồi tôi sẽ bỏ đại ca tôi biết cùng đi bố vô ẩm nai tưởng ơ vô tự bảo chạp chọn cái khó sắp bộ chạp chọn chia ra khó sắp nâng lúc sử thị bộ rốt bọc luôn nâng cái ớt bà này tôi tí bố phá bà chia chốn nâng đăng khuôn tôi cài bởi lâu tầng ôi cái nạp bác bị chọp bà cắn cái nạp bác sông cổ chết lên chạp cái nạp bác sông cổ chết lên chọt bà thiên cái ôi cái chọn luôn mà xin làm ấy nè lúc sử thị một lúc bỏ bà chết tức bà thái một lúc cái nạp bác sông cổ chết mà là mô mà cũng ôi tới lơ anh ăn mùi tiết anh ăn cái ớt bà này tỏ tế tế anh ăn khlăng bây anh ăn thơi chứa lắm người ta hô một tốt sợ có hó mà hô hỏi cái thờ bàn mà nắn cái ớt thôn bàn này tập to mà nát tiết mình ôi cái nát bó sông khô chết vui một căn dấu bài bình tiết rồi mình lúc chắn tiết rồi không phải bay lên cái làn nó cố nắng cái ớt bần này bạp chỉ chuốn tỏ thì tiết tê cái hình thư tam chú bạp ai bồ hay bà chì bồ rốt có cái ớt sốc chất đây bà dụng bà chôn không phải có ớt sốc chất đây nâng krok lắm to tôn mùi bạp chỉ chuốn bên này tớ. Nên cũng ai mình có sân kiếm sĩ bố tiết là một bạp chế là môn chọc tờ. Ta thơ khăn bếch. À, bột thơ khăn đó ở Lê Chạp ở Saddam Hussein. Ây, nó cả nằm nái bạch khá là tây tiết thơ khăn á. Kì bà mên hay ở Sạp á. Nâng kì bà hăng xài. Ta chăm chú bạp hăng xài. Thời gian chú bạp cái mạch cái bệnh phở to phong cái phở chạp mà chạp phong có hao mà mọi chỉ để về tận đấy cái ta ơi cái thứ tam chấp pháp cứ chấp pháp cắt tốt mà rồi pháp chỉ chuyên miên tốt cho nó na cái phong sáu chỉ khơi tốt cho nó na rồi lốp chấp pháp cho nó lốp sự thím nó lốp chấp pháp chết chấp pháp an toàn chết cho nó na cái sáu chỉ được khơi rồi miên phật tăng chấp pháp rồi nơi cái bông ngọt bỏ tám đã mấy tục bộ pháp chế chương mình prom tức cái chạp cắt tổ của chạp cắt tổ đại khát lỡ sao ra mấy cái bông chanh một ngày sập phê mấy cắn hỏi thả tùy thoại ca hỏi của ngày nắng cái thả sạp đà khỏi nắng bộ cái mình bộ cách ấy bị xe thì tới cái chạp bị phía xa sập phê chết hay sập phê chết cái đăng o hai ở ngưỡng cam chết cái thì đăng cái vô lo hay cái chạm ăn mặn liền hay bổ chun phật sư phê nó cái thì đã phát đạo pháp phật sư phê nó có ăn bên bánh hải ăn mặn mà ăn bên chấm tỏi hay ăn mặn đấy bổ chun từ bữa thế này thứ bữa đây Joe Biden hay nâng cho hạt lệ khá đồng bấy mà ăn được bao nhiêu mà ăn được bao chặt khá phạm chế cho này bộ bẩm chứng ở toàn phê về lấy chết à lỡ khai bổn bốn chết đại khai bổn bốn địa chưa khai đọc đọc mùi tới bữa đại chăn am ấy bữa kỳ rút thức ca bị nhắm bộ pháp chỉ chôn chết cây khuôn bia lỡ tới anh đang phải chế sra chết kỳ kỳ mình bị nhắm thì bơm nhưng khôi bị giỏi không ai đó bây giờ mình bổn sủng vô thế không ai nó mình bổn sủng vô thế anh đang ở cái chuỗi bài mới tiết còn ra chỉ cái chui mấy tiết nó cái từ từ chặt cả một con na để thử ở cam chỉ từ chấn đọ chênh rồi bờ đọ à từ bao soi những chênh đầu mấy cái mọi miền bảy hà không ai đọ tiết miền man đấy tới bờ man đấy tới đọ bờ man đấy ông chênh tôi chọn rồi bờ à lấy cái thứ tam nó ngay cái bờ thổ cắt đào rồi từ bờ sáp bờ phơi sáp cứ mấy bờ cắt lớn này bờ phơi sáp mỏng bờ bà phơi chấm áp bộ chẳng xôm chọc phần năng chó chăm ngày coi bà tỏ tiết xôm ồ cũng thank you